ខោហើយឆំឆ្លៃគឺអូននេះនៅចង់សបាយរូរូជាងមកមកមកឃ្លីទៅមកឃ្លីទៅហើយអញលោស្អាតជួយយ៉ាងអូនអើយស្លាញ់តែបងមួយអ្នកអាយោយបងថតហើយនេះអត់ចាំមើលស្អាតស្អាតនឹងហ្នឹងហើយបងបងប្រហែលអូនអូនស្អាតហើយបងមិនសរសើរអូនឯងមិនបាច់ជឿព្រោះទៀតដល់ដឹងហើយតែអូនស្អាតដល់ឈួតទៀតនេះមែនណានេះមើលមើលមកដាក់កាមេរ៉ាស្អាតទេចាបាទអូនឯងកុំយំមើលថតរកគេបាញ់អីទៀតហ្នឹងធ្វើកុំយំមើលយំស្អីគេអឺធ្វើកុំយំមើលអត់មកអត់អូនឯងនេះខ្ញុំខំជឿឲ្យធំធោឈាមស្ដាប់វិញធ្វើមកយន់ទុយើងសើចអូនចាបងចង់ឲ្យអូនឯងឈាមស្ដាប់បងមួយមើលឈាមបាទមិនសង្ស័យអូនឈាមវិញចង់ស្ដាប់សម្លេងអូនឯងមកជ្រៀវបងស្ដាប់មួយមើលបាញ់ដាក់កាមេរ៉ាស្អាតទេចឹងបាទស្អាតហេអ៊ីឌីឡាស្អាតអូនស្អាតណាស្អាតហើយស្អាតឡើងផាច់ផាច់ឡើងមកចាំអូនជើងដាក់ចឹងយប់នេះយប់នេះខ្ញុំចង់ញុំស្រើមិនមែនដល់សារអ្នកណាឈួតស្នេហាទេណាបើខោហើយខោហើយឆំឆ្លៃខោហើយខោហើយឆំឆ្លៃគឺអូននេះនៅចង់សបាយរត់រត់ជើងមកបាត់មកឃ្លីទៅមកឃ្លីទៅហើយអញលោស្អាតជួយយ៉ាងអូនអើយអូនស្រឡាញ់តែបងមួយអ្នកអាយោយអីនេះបើមានពីរអ្នកអូនលាក់ទុកមួយចុយចុយចុយអញអញអញមានពីរអ្នកលាក់ទុកមួយមិនដឹងច្រឡំជាងខប់របាទមកអូនជាងបាត់ទៀតចាំស្ដាប់ហ៎បាទអឺជាងបាត់អីបាយបាត់អីបាត់អីមកអូមើលមុខស្អាតចុយអើយបាទអ៊ីឌីតអូនស្អាតទេស្អាតស្អាតមុខឡាលោបងអូនអត់ពងរនឹកបាត់នឹកមកជិះបាត់អីណាមកភ្លេចមកមកមកអីទៅណៃលោស្អាតចុយអើយមុខឡាលោឲ្យស្អាតហ្មងបាញ់ស្អីមានទៀតណាបាទមុខស្អាតញ៉ាំឈីមើលអឺអីលូវម៉ែអើយមើលចង់មើលប្តីខ្ញុំដែរម៉ែរើសអើយអីលូវម៉ែអើយមើលចង់មើលប្តីខ្ញុំដែរម៉ែរើសអើយគាត់មានប្រពន្ធ3ហើយគាត់មានអ្នកប្រពន្ធ3ហើយមិនគួរស្លោះឆ្លោយលើកឲ្យគេទេអេអេទុំបងមានប្រពន្ធ3មែនក៏ប៉ុន្តែបងចេញធ្នមអូនណាវិស័យរូបសងវិស័យមើលមុខអូនចង់ស្អាតហើយឈូតទៀតបងមិនដឹងគិតអីគេចង់ថតអូនតែមានអីហងថតអូនឯងស្អាតមើលឃើញអូនឯងស្អាតពេកចឹងអូនចង់ទៅប្រឡងអូនចាំមើលរូបភាពអូនឯងមកអ៊ីឌីតហើយមើលវិញមើលស្អាតណាស់ស្អាតអូនអូនអូនបងថតហើយនេះអូនចាំមើលស្អាតស្អាតហ្នឹងហ្នឹងហើយបងបងប្រហែលអូនអូនស្អាតហើយបងមិនសរសើរអូនឯងមិនបាច់ជឿព្រោះទៀតដល់ហ្នឹងហើយតើអូនស្អាតដល់ឈូតទៀតនេះមែនណានេះមើលមើលឯងមកជឿបងស្ដាប់មិនមែនបាញ់តាមកាមេរ៉ាស្អាតទេចឹងបាទស្អាតហ្នឹងស្អាតហ្នឹងស្អាតទូសាប់ចោលហើយឃើញផ្លើផ្លែងខំជឿច្រាំមកឈួតឈួតចឹងហ៎ឥឡូវលោសាស្មីសាស្មីសាស្មីឡងបាច់សាស្មីឥឡូវសាស្មីមកសាស្មីបងដូវិញបងចាំថតឲ្យមួយទៀតក៏តែខ្ញុំនឹងថតលេងមែនអូនណាអូនឯងកុំយំមើលថតរកគេបាញ់អីទៀតហ្នឹងធ្វើកុំយំមើលយំស្អីគេអឺធ្វើកុំយំមើលអត់មកអត់អូនឯងនេះឯងខំជឿឲ្យធំធោឈាមស្ដាប់វិញធ្វើមកយន់ទុលេងសើចមកវាលេងសើចដែរឃើញអូនឯងស្អាតណាស់អូនស្អាតចំយ៉ាយីមែនហើយដែរហើអូនឯងកុំយំមើលតែមិនបានយំទេហ្នឹងអញព្រមមិនអញទៅមិនឃើញក្បាលអីមកធ្វើមកអាចយ៉ាម៉េចហ៎ហើយមកយំចាំមកយំថាទីទុចាំអាចយំមិនបានយំទេតែមកឃើញយំយើងឡាប់មិនទេឆ្ងល់មកធ្វើយ៉ាងម៉េចទេលេងអីរឿងតណាប់ខុសគេចេញមកមិនដែរដូចធំធៅដូចគេអេមកធ្វើធំធំមកចុះអើឈួតចឹងអើចឹងថតក្បាលវាអីអញចង់ដែរគាត់ដាក់ទេ